ាសិស្សនិទ្ទេស A ឆ្នាំ2023មុននឹងនាងខ្ញុំស្ដាប់បទបង្ហាញរបស់បងនៅវិទ្យាស្ថាន CEO មានអារម្មណ៍ថាវិទ្យាស្ថាន CEO ល្អតែនៅពេលដែលស្ដាប់បទបង្ហាញហើយក៏ដឹងថាវិទ្យាស្ថាន CEO តែល្អថែមទៀតដោយសារតែមានទំនួលខុសត្រូវខ្ពស់ហើយអប់រំយើងឲ្យខ្លាយជាវាក្មិនក៏ដូចជាសហគ្រិនដ៏ល្អម្នាក់ខ្លាយជាអ្នកអញ្ជើញសាធារណៈមានការតំណាក់តំណងល្អដែលជាជំនាញមួយដែលជាចំណងចំណោទចិត្តរបស់នាងខ្ញុំមូលហេតុដែលនាងខ្ញុំជ្រើសរើសយកជាថា CEO ដោយសារតែទី1បានបណ្ដុះបណ្ដាលនិស្សិតឲ្យខ្លាយជានិស្សិតឆ្នើមមានទំនួលខុសត្រូវនិងខ្លាយជាបុគ្គលម្នាក់ដែលមានការទទួលស្គាល់ក៏ដូចជាខ្លាយជាសហគ្រិនដ៏ល្អផងដែរសម្រាប់ខ្ញុំជាសិស្សច្បងដែលទទួលបាននិទ្ទេស A សូមផ្ដាំផ្ញើដល់បងប្អូនថាឲ្យខិតខំរៀនសូត្រដើម្បីទទួលបាននិទ្ទេស A របស់ដែរហើយមកសិក្សានៅវិទ្យាស្ថាន CEO ដែលមានគុណភាពល្អនិងបណ្ដុះបណ្ដាលអ្នកគ្រប់គ្នាឲ្យខ្លាចជាបុគ្គលដ៏ជោគជ័យផងដែរនៅថ្ងៃអនាគតខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះឯកឧត្តមបណ្ឌិតអោមសេងមនាដែលគាត់បានដល់អាហារក៏ 100% ដល់នាងខ្ញុំការសិក្សារយៈពេល4ឆ្នាំពេញប្រទេសជាតិមួយខ្លាំងគឺអាស្រ័យទាំងស្រុងលើធនធានមនុស្សខ្លាំងដើម្បីចូលរួមកសាងគុណភាពធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងវិជាស្ថាន CEO សូមទទួលស្វាគមន៍សិស្សនិស្សិតមកទទួលការបណ្ដុះបណ្ដាលនៅវិជាស្ថាន CEO ថ្នាក់បរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិសិស្សនិស្សិតដែលមកសិក្សានៅវិជាស្ថាន CEO នឹងទទួលបានការរៀនអនុវត្តជាក់ស្ដែងនិងទទួលបានជំនាញពិតប្រាកដ 100% ការបង្កើតដោយអ្នកជោគជ័យក្នុងអាជីពនិងអាជីវកម្មពិតប្រាកដការសិក្សាបន្ថែមលើជំនាញភាសាចិនភាសាអង់គ្លេសជំនាញកុំព្យូទ័រជំនាញទំនាក់ទំនងនិងជំនាញនិយាយជាសាធារណៈការធានាការងារធ្វើបន្ទាប់ពីបញ្ចប់ការសិក្សានៅពេលបញ្ចប់ការសិក្សានៅវិទ្យាស្ថាន CEO និស្សិតនឹងទទួលបានជំនាញច្បាស់លាស់អាចធ្វើការក្នុងទួនាទីជាអ្នកដឹកនាំនិងទទួលបានប្រាក់ចំណូលខ្ពស់ជាមួយវិទ្យាស្ថាន CEO យើងរួមគ្នាកសាងធនធានមនុស្សកម្ពុជាឲ្យកាន់តែខ្លាំងលើឆាកជាតិនិងឆាកអន្តរជាតិឯកកម្មរបស់វិទ្យាស្ថាន CEO បង្វឹកអ្នកដឹកនាំធុរកិច្ចនិងធនធានមនុស្សកម្ពុជាតាមរបៀបធ្វើការងារជាក់ស្ដែងដើម្បីឲ្យពួកគេមានអត្តចរិតការងារត្រូវជំនាញការងារខ្លាំងពិតប្រាកដនិងជោគជ័យក្នុងអាជីពនិងអាជីវកម្មអស់ពីសក្តានុពលវិទ្យាស្ថាន CEO បង្វឹកនិស្សិតឲ្យក្លាយជានិស្សិតឆ្នើមបុគ្គលិកឆ្នើមអ្នកដឹកនាំឆ្នើមសហគ្រិនឆ្នើមនិងក្លាយជាអ្នកមានចំណូលខ្ពស់ក្នុងវ័យ30ឆ្នាំ